គណៈទាំងសូមអនុមោទនាក្នុងការសិក្សាព្រះធម៌ទាំងជាប្រយោជន៍ដើម្បីការយល់ដឹងនៅក្នុងព្រះពុទ្ធសាសនាដែលជាសាសនាដឹកនាំសត្វលោកហើយជាអ្នកប្រព្រឹត្តបរិបត្តិតាមនឹងឲ្យរួចផុតអំពីសេចក្តីទុក្ខសេចក្តីកង្វល់ក្នុងជីវិតបានចេញអំពីពិភពងងឹតដែលរឹតរំទៅដោយអវិជ្ជានឹងទៅកាន់ពន្លឺភ្លឺស្វាងនឹងដោយអំណាចពន្លឺនៃបញ្ញាក៏បានឃើញច្បាស់នៅផ្លូវដែលនឹងត្រូវទៅកាន់ទីរំលឹកទុកបាននៅក្នុងខ្សែអត្តសម្លេងព្រះធម៌ឯកតតកៈខ្សែលេខ147ដែលត្រូវសម្ដែងនៅក្នុងឯកតតកៈរបស់ព្រះនាងបជាបតិកោតមីចំពោះការសម្ដែងមកដល់ប្រវត្តិព្រះនាងបជាបតិកោតមីនោះព្រះដែលមានរូបភាពព្រះអង្គទ្រង់ប្រាស់សម្ដែងលក្ខណៈវិនិច្ឆ័យធម៌ចំពោះព្រះនាងព្រះនាងបជាបតិកោតមីថេរីក៏បានសម្រេចជាព្រះរាជបុគ្គលចាន់ខ្ពស់ជាបុគ្គលអស់កិលេសដែលអាស្រ័យព្រះធម៌ដែលព្រះអង្គទ្រង់ប្រាស់សម្ដែងនេះយើងជាពុទ្ធបរិស័ទសម័យនេះក៏គួរដល់ការសិក្សាការស្ដាប់ដោយល្អដើម្បីបានពិចារណាធាតុពិតនៅក្នុងព្រះពុទ្ធសាសនាដែលព្រះអង្គទ្រង់សម្ដែងលក្ខណៈវិនិច្ឆ័យធម៌វិន័យបើយើងស្ដាប់ទៅហើយមិនបានទៅជាព្រះរាជបុគ្គលឋានខ្ពស់យ៉ាងណាយ៉ាងហោចណាស់ក៏គង់យើងបានសង្កេតដឹងយល់ដឹងជ្រាបថាពុទ្ធបរិស័ទដែលប្រព្រឹត្តទៅតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធគឺរមែងមានការប្រព្រឹត្តបរិបត្តិដែលប្រព្រឹត្តទៅដើម្បីប្រសិទ្ធិនៅតម្រេកប្រព្រឹត្តទៅដើម្បីប្រសិទ្ធិនៅសេចក្តីត្រេកអររីករាយក្នុងលោកនេះនឹងហើយមានការប្រព្រឹត្តទៅដើម្បីមិននៅក្នុងធัวទាំងឡាយដែលជាគ្រឿងចងគ្រាកសត្វទុកក្នុងវត្តដាក់នោះហើយគឺជាធัวដែលប្រព្រឹត្តទៅដើម្បីប្រសិទ្ធិនៅកិលេសគ្រឿងសៅមងចិត្តដោយជាការបោកជំរះនៅមន្ទិលដែលជាប់នឹងសម្ពុតខោអាវឬក៏ងូតទឹកជំរះក្អែលយ៉ាងណាការដែលប្រព្រឹត្តបរិបត្តិប្រធមនៅក្នុងព្រះពុទ្ធសាសនានេះប្រព្រឹត្តទៅដើម្បីលាងជំរះសន្តាននៃចិត្តរបស់អ្នកប្រព្រឹត្តបរិបត្តិនឹងឯងឲ្យបានស្អាតល្អ
តាមពិតយើងគ្រប់គ្នានឹងចង់បំណងប្រាថ្នាដើម្បីការស្អាតចិត្តនេះត្រូវការណាស់ហើយមិនមែនទុកឲ្យចិត្តខ្លួនឯងនឹងសៅមងស្មោកគ្រោកទៅដោយកិលេសទាំងឡាយនោះទេប៉ុន្តែសេចក្តីនេះយើងមិនអាចទៅងូតទឹកឬទៅធ្វើពិធីបួងសួងឯណាដើម្បីឲ្យសន្តាននៃចិត្តរបស់ខ្លួននឹងស្អាតបរិសុទ្ធក្រៅអំពីការដែលយើងចុះនៅក្នុងកំពង់ទឹកទៅតាមព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងគឺកំពង់ទឹកដែលមានការរក្សាសិលបានស្អាតល្អបរិសុទ្ធនឹងឯងដើម្បីចុះទៅកាន់ទីលៀងជំរះនៅមន្ទិលសៅម៉ងដោយព្រះសទ្ធំដោយអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាគ្រឿងសម្រាប់លៀងជំរះនៅសន្តានចិត្តអញ្ចឹងដែលមានសិលនឹងជាកំពង់សម្រាប់ចុះទៅកាន់ទីសម្អាតចិត្តយើងគ្រប់គ្នាដោយមិនមានវិធីអ្វីដតីដើម្បីឲ្យសន្តាននៃចិត្តនឹងបានដល់នៅការអស់មន្ទិលសៅម៉ងឡើយព្រោះហេតុដូច្នេះព្រះអង្គទ្រង់ត្រាស់សម្ដែងនៅលក្ខណៈវិនិច្ឆ័យធម៌ដែលថាជាធម៌ជាវិន័យជាពាក្យទូមានព្រានបណ្ដៅរបស់ព្រះអង្គនោះគឺប្រព្រឹត្តទៅដើម្បីប្រាថ្នាតិចនឹងតើតើប្រព្រឹត្តទៅដើម្បីប្រាថ្នាតិចនឹងទៅអាចបែរមុខចេញអំពីលោកនេះឆ្ពោះទៅកាន់ទីរំលត់ទុកបានមិនប្រព្រឹត្តទៅដើម្បីសេចក្តីស្រវឹងមិនប្រព្រឹត្តទៅដើម្បីការចាំបោកល្បិចកលរបស់សត្រូវក្នុងវត្តដាក់នេះនឹងដែលរាគៈរបស់សត្វលោកនឹងទៅតែងលួងលោមឲ្យសត្វលោកនឹងឯងសប្បាយរីករាយនៅក្នុងអារម្មណ៍ទាំងឡាយទាំងពួងនៅក្នុងអារម្មណ៍ទាំងឡាយទាំងពួងហ្នឹងទោះជាទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ឬក៏ក្រុមគ្រួសារដោយលៀបដោយយកយ៉ាងណាយ៉ាងណារាគៈដែលជាសត្រូវហ្នឹងវាបោកបញ្ឆោតថាឲ្យយើងនៅទៅសប្បាយទៅរីករាយទៅមិនមានទុក្ខពីវិបត្តិយន្តរាយអ្វីទេអានឹងជាគ្រឿងបាបប្រាស់របស់កិលេសជាបពុរបស់មារព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គទ្រង់ជ្រាបច្បាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ដែលប្រព្រឹត្តទៅដើម្បីប្រាថ្នាតិចអបិជ្ជតាយៈសង្វតន្តិណោមហិច្ឆតាយៈនឹងគឺមិនប្រព្រឹត្តទៅដើម្បីប្រាថ្នាច្រើនប្រាថ្នាធំទេគឺជាធម៌ដែលប្រព្រឹត្តទៅដើម្បីប្រាថ្នាតិចនឹងជាធម៌ជាវិន័យហើយក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសណាសន្តតយាសង្វតន្តិណោអសន្តតយាគឺជាធម៌ជាវិន័យជាសទ្ធិសាសនាពាក្យទូមានព្រានបដៅរបស់ព្រះបរមសាស្តាគឺមានការប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសសន្តោសទៅតាមមានតាមបានសន្តោសតាមកម្លាំងសន្តោសទៅតាមរបស់ដ៏សមគួរមិនប្រព្រឹត្តទៅដើម្បីការមិនសន្តោសនោះឡើយជាដើមប៉ុណ្ណឹង
ប៉ុន្តែឥឡូវនេះមានសំណួរសាកសួរនៅក្នុងរឿងសតិប្បដ្ឋានបដិបត្តិក៏សំគួរនឹងដោះស្រាយបន្ថែមទៅលើការដែលបានអធិប្បាយជាច្រើនឆ្នាំមកហើយនោះខ្ញុំបាទនឹងឈ្មោះសុតសើមទៀតនៅភូមិកំពង់ឃុំណានៅភូមិកំពង់ឃុំព្រះបាទជន់ជុំស្រុកកេរីវងខេត្តតាកែវចឹងនឹងហើយបន្តអំពីការគួរសមមកក៏សូមសាកសួរខ្ញុំបាទនឹងចង់ដឹងអំពីការចម្រើនសតិប្បដ្ឋានវិបស្សនាដោយមានសំណួរខាងក្រោមទី1តើត្រូវសង្កេតពិនិត្យយ៉ាងណាដើម្បីឲ្យបានដឹងច្បាស់ការរលត់របស់រូបធម៌មានរូបមានសំឡេងជាដើមដែលកំពុងតែប្រកបតាមផ្លូវភ្នែកផ្លូវវិជ្ជាជាដើមឬមួយក៏អារម្មណ៍នេះកន្លងផុតទៅទៅកំណត់ថារលត់ណាទី2ចំពោះនាមធម៌ក៏ដូចឆ្នោះដែរប្រចក្ខវិញ្ញាណមគ្គោវិញ្ញាណហាក់ដូចជាកើតជាមួយគ្នាគឺណាមិនឃើញមានរលត់កន្លងទៅសោះទី3ចំពោះវិធ័យចិត្តកើតឡើងមានចិត្តឃើញចិត្តលើចិត្តដឹងខ្លាំងជាដើមហាក់ដូចជាកើតព្រមជាមួយគ្នាតើសង្កេតយ៉ាងណាដើម្បីឲ្យបានដឹងចិត្តណាកើតមុនទី4តើធ្វើទុកក្នុងចិត្តដូចម្ដេចដែលហៅថាធ្វើទុកក្នុងចិត្តតែក្នុងព្រះនិព្វានមិនធ្វើចិត្តទុកក្នុងអារម្មណ៍ក្នុងលោកទាំងពួងទី5ព្រះអរិយបុគ្គលលោកពិចារណាដូចម្ដេចហៅថាពិចារណានៅមគ្គនិងផលពិចារណានៅកិលេសដែលលះបានកិលេសដែលនៅសល់និងពិចារណានៅព្រះនិព្វានសូមលោកគ្រូមេត្តាបញ្ជាក់បំភ្លឺលើហេតុផលបញ្ជាក់តាមការគូចំពោះសំណួរដែលបានឆ្លាក់សួរនេះគឺចាស់សំណួរក៏មានបំណងដើម្បីប្រព្រឹត្តបដិបត្តិនៅព្រះធម៌តាមដែលធ្លាប់បានស្ដាប់ការចម្រើនស្ដាប់ធម៌វិបស្សនាមកណាហើយក្នុងការដែលសាកសួរនេះក៏មានសំណួរដែលសួរនៅក្នុងលក្ខណៈរបស់វិបស្សនាដែលខ្ពស់បន្តិចទៅហើយរហូតដល់ទៅខ្ពស់មែនទែនណាដូចជាសំណួរដែលសាកសួរអំពីការសង្កេតពិនិត្យយ៉ាងណាដើម្បីឲ្យឃើញរូបតាមផ្លូវភ្នែកហ្នឹងរលត់ឬក៏សំឡេងដែលមកកាន់គន្លងនៃសោតប្រសាទនឹងរលត់ឬក៏ក្លិនរស់ផាត់ថាពៈនឹងគឺបញ្ញាដែលឃើញការកើតឡើងរលត់ទៅហើយនឹងឃើញអំពីការបែកធ្លាយទៅបែកធ្លាយទៅនៃឧបាទានខណ្ឌនេះគឺជាកម្រិតនៃបញ្ញាដែលមានកម្លាំងចូលនៅក្នុងពលវៈវិបស្សនាហើយដោយបានផ្លាប់សម្ដែងប្រកេនគុណចាស់ជំរាបជូនញាតិញោមរឿយរឿយហើយថាអ្វីៗដែលកើតឡើងនោះគឺមិនមែនកើតដោយអំណាចមកគល់ឯណាត្រូវការប្រាថ្នាចង់បានហើយចេះតែធ្វើឲ្យសម្រេចបានឲ្យកើតបានទេបើសិនជាអ្វីៗបានទៅតាមបំណងប្រាថ្នា
ម្លេះសំញាតិញោមបងប្អូនទាំងអស់គ្នាក៏ជាព្រះអរិយបុគ្គលរហូតដល់ទៅជាព្រះអរហន្តអស់ទៅហើយព្រោះថាដែលមានអធិស្ស្រ័យដើម្បីសិក្សាព្រះធម៌ក្នុងសំណាក់នៃព្រះពុទ្ធសាសនាគឺរមែងមានបំណងឲ្យបានរំលត់កិលេសអស់ពីសន្តានព្រោះឃើញថាកិលេសជាគ្រឿងកង្វល់កិលេសជាគ្រឿងរំខានប៉ុន្តែវាមិនបានដូចបំណងដែលត្រូវការម្ល៉េះហើយបានជាប្រឹងប្រែងជាយាមអប់រំនៅកុសលហេតុទាំងឡាយផ្សេងផ្សេងក្នុងជីវិតប្រចាំថ្ងៃអប់រំចិត្តឲ្យល្អជៀសវាងអំពីការព្យាបាទបៀតបៀនអ្នកដទៃជៀសវាងអំពីការដែលធ្វើឲ្យអ្នកដទៃនឹងលំបាកដោយសារយើងចាប់បន្ថយនៅការដែលធ្វើឲ្យអ្នកដទៃលំបាកដោយសារយើងនឹងឯងទីច្រើនចុះមកតិចរហូតដល់តែយើងមិនបានធ្វើឲ្យបុគ្គលដទៃនឹងលំបាកដោយសារយើងហើយបន្ថែមមកវិញនៅការដែលយើងធ្វើឲ្យអ្នកដទៃបានសេចក្តីសុខស្រួលបានដល់នៅសេចក្តីសុខប្រសិទ្ធៈពីវិរៈនឹងដោយសារយើងតាំងតពីតិចរហូតដល់ច្រើននេះគឺជាវដ្តបរិបត្តិក្នុងជីវិតប្រចាំថ្ងៃដែលនៅរស់ក្រៅមលប់នៃព្រះពុទ្ធសាសនាដោយការធ្វើទានដោយការរក្សាសិលសមាទានអបោសត្តស្ដាប់ព្រះធម៌ជានិច្ចកាលហើយកិច្ចការងារទាំងអស់នេះដែលអាចប្រព្រឹត្តទៅបានព្រោះឧបនិស្សយបច្ច័យគឺឧបនិស្ស័យបានដល់ទីអាស្រ័យដ៏មានកម្លាំងដែលធ្លាប់បានសន្សំអប់រំរឿយរឿយតាំងតែពីអតីតកាលការដែលធ្លាប់អប់រំរឿយរឿយរហូតមកដល់ក្នុងបច្ចុប្បន្នជាតិនេះក៏បានសាបគប់និងសប្បុរសហើយក៏បានចូលមកស្ដាប់នៅព្រះធម៌ផ្ដើមដោយការយល់បន្តិចម្ដងបន្តិចម្ដងមិនមែនស្ដាប់ម្ដងយល់ទាំងអស់ទេប៉ុន្តែសន្សំការយល់ពីថ្ងៃមុនបូកនឹងថ្ងៃនេះក៏បានច្រើនគួរសមហើយនឹងបូកផ្សំជាមួយនឹងការស្ដាប់ព្រះធម៌ថ្ងៃក្រោយទៀតហើយនឹងការពិចារណាហេតុផលនេះសុទ្ធតែជាឧបនិស្ស័យនៃពុទ្ធបរិស័ទដែលប្រតិយដើម្បីបានចម្រើននៅគុណគឺសទ្ធានឹងរហូតដល់បានជាច្បាស់នៅកម្មនិងផលវិបាករបស់កម្មហើយក៏បានចម្រើនទៅដោយតថាគតពោធិសទ្ធាគឺជឿការត្រាស់ដឹងរបស់ព្រះតថាគតបានច្រើនឡើងច្រើនឡើងទំនុកទុកចិត្តថាខ្លួនឯងនឹងបាននៅទីពឹងដ៏មាំក្នុងការប្រព្រឹត្តបរិបត្តិនេះគឺថាមិនស្ទាក់ស្ទើរមិនសង្ស័យព្រោះបានដឹងថាមិនមានផ្លូវដទៃណាដើម្បីនឹងថាឲ្យមានសេរីសុខស្ដីនឹងពោលគឺការរួចផុតចាកទុកដូចជាដំណើរដែលត្រូវដើរទៅតាមសប្បុរសទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមបានជាមានការអធិដ្ឋានដើម្បីនឹងបានដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងជាសរណៈជាទីរលឹកជាទីពឹងដោយសង្ឃឹមថាកាលដែលប្រព្រឹត្តបរិបត្តិតាមឱវាទព្រះសម្មាសម្ពុទ្ធហើយនឹងបានឆ្លងកាត់នៅសេចក្តីទុក្ខសោកក្នុងវដ្តសង្សារនេះជាបណ្ដាបណ្ដារហូតបានជួបនៅសុខស្ដីគឺការបានសម្រេចនៅអរិយមគ្គអង្គ8ប្រការឃើញនៅបញ្ចខន្ធតាមសេចក្តីពិតពុំមែនជាសត្វបកលទូខ្លួនហ្នឹងណាអញ្ចឹងគឺចំពោះបញ្ញាដែលត្រូវអប់រំចម្រើនថ្នាក់សតិដ្ឋានវិបស្សនាដោយអាស្រ័យការសិក្សាសង្កេតពិនិត្យគឺពិតប្រាកដហើយនឹង
ព្រោះហេតុអីបានជាទៅមានការសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌មកអំពីបានស្ដាប់បានស្ដាប់ព្រះធម៌រឿយៗដែលក្នុងព្រះពុទ្ធសាសនានេះព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីខន្ធអំពីអាយតនៈអំពីភេទនឹងដែលថាមនុស្សយើងម្នាក់ម្នាក់គ្រប់គ្នានេះដែលសន្និមត់ថាជាខ្លួនយើងឬអ្នកដទៃព្រោះអាស្រ័យមានការប្រជុំតដោយបញ្ចខន្ធឬដោយអាយតនៈឬតដោយធាតដែលបានស្ដាប់មកអញ្ចឹងគឺក៏មានការពិចារណាទៅតាមប្រធរដែលបានស្ដាប់មកថាខន្ធ5នេះស្អីខ្លះទៅណោះដែលមិនមែនជាអាត្មាអញព្រោះអញឆ្លប់ដឹងតែអញជាភរិយាអញជាស្វាមីអ្នកដតីជាភរិយាជាស្វាមីរបស់អាត្មាអញជាកូនជាចៅហើយស្រាប់តែប្រធូរហ្នឹងសំដែងថាមិនមែនជាខ្លួនយើងទេមិនមែនអ្នកដតីទេម្ល៉េះហើយឧបនិស្ស័យដែលឆ្លប់មានមកមិនបោះបង់ចោលទេសំបីអាកំបាំងយ៉ាងណាក៏ប្រឹងប្រែងសង្កេតពិនិត្យហើយនឹងស្ដាប់សិក្សាក៏បានឃើញថាជាការពិតណាស់ព្រោះថាដែលមានយើងមានគេនេះព្រោះអាស្រ័យសុភវៈធម៌ពិតដែលកើតឡើងហើយប្រជុំរួមគ្នាមានរូបធម៌មាននាមធម៌ណាដូច្នេះចំពោះការសិក្សាសង្កេតពិនិត្យនៃរូបធម៌នាមធម៌នេះឯងដែលជាការផ្ដើមសម្រាប់ពុទ្ធបរិស័ទដែលមានឧបនិស្ស័យក្នុងការចម្រើនសតិប្បដ្ឋានហើយក៏ត្រូវតែសង្កេតពិនិត្យសភាពនៃចិត្តដែលបញ្ញិបបញ្ញាប់ប្រហ័សរូតរះដើម្បីចង់បានសតិច្រើនច្រើនរហូតដល់ទៅចង់ឃើញការកើតការរលត់នៃរូបធម៌និងនាមធម៌និងបើគំនិតយ៉ាងនេះកើតឡើងគួរតែរលឹកសិក្សានៅបំណងសេចក្តីប្រាថ្នានេះឯងឲ្យឃើញជានាមធម៌មួយយ៉ាងឲ្យឃើញថាត្រឹមតែជានាមធម៌មួយបែបត្រឹមតែជាការកើតឡើងនៃការនឹកគិតនឹងបើសិនជាមិនមានចិត្តកើតឡើងទេនោះបំណងប្រាថ្នាត្រូវការដើម្បីបានបញ្ញាឃើញការកើតការរលត់ក៏មិនមានដែរនឹងដូច្នេះការកើតឡើងនៃចិត្តនឹកគិតប្រកបទៅដោយសេចក្តីត្រូវការនេះគឺគ្រាន់តែជាការកើតឡើងនៃនាមធម៌តែម្យ៉ាងដែលពុំមែនជាតួខ្លួនយើងនឹងត្រូវសិក្សាសង្កេតពិនិត្យស្បគ្រប់មិនចំពោះតែរូបធម៌ទេសំបីនាមធម៌កាលដែលបានស្ដាប់ហើយក៏សង្កេតពិនិត្យរហូតដល់នាមធម៌នឹងបានប្រកបពុំមែនជាសត្វកុលតួខ្លួនយើងគឺផ្ដើមដោយដំបូងគឺឃើញរូបធម៌និងនាមធម៌ដែលពុំមែនជាសត្វជាបកុលជាយើងជាគេនេះផ្ដើមដោយដំបូងនឹងសំបីតែរូបធម៌និងនាមធម៌ដែលកើតឡើងព្រោះអាស្រ័យបច្ច័យសូនចាក់តួខ្លួននោះក៏មិនទាន់បានដើម្បីនឹងជ្រាបដឹងឡើយនឹងហើយទោះជាយើងចង់ដឹងក៏មិនអាចដឹងបានដែរព្រោះកម្រិតនៃការដឹងនេះត្រូវអាស្រ័យទៅតាមឧបនិស្ស័យគឺទៅតាមបច្ច័យនឹងអញ្ចឹងគឺការសិក្សាសង្កេតពិនិត្យរូបធម៌នាមធម៌នេះអាចដើម្បីមានគ្រោះថ្នាក់ត្រូវវិនិច្ឆ័យអន្តរាយដោយការឈប់ព្យាយាមព្រោះតែបំណងត្រូវការចង់ឃើញការកើតការរលត់នឹងបំណងដែលចង់ឃើញការកើតការរលត់នេះឯងដែលកាត់បង់នៅការព្យាយាមសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌ហើយក៏រមែងមានការប្រព្រឹត្តរៀបចំយ៉ាងណាដើម្បីឲ្យបានឃើញការកើតការរលត់នោះឆាប់ឆាប់រហ័សរហ័សហើយក៏មានការរៀបចំដើម្បីនឹកគិត
នៅក្នុងការកើតឡើងនៃរូបធម៌យ៉ាងនេះហើយនឹងការរលត់ទៅនៃរូបធម៌យ៉ាងនេះទាំងដែលការជាប់ជំពាក់នៅក្នុងរូបធម៌និងនាមធម៌នេះថាជាសត្វបកុលទូខ្លួនអ្នកកើតក៏មិនដឹងថាជាសកាយៈទិដ្ឋិម្ល៉េះហើយសេចក្តីត្រូវការប្រាថ្នាដើម្បីឲ្យខ្លួនបានយ៉ាងនេះត្រូវការប្រាថ្នាដើម្បីឲ្យខ្លួនបានយ៉ាងនោះក៏រមែងចម្រើនទៅតាមអំណាចនៃសកាយៈទិដ្ឋិប៉ុន្តែចំពោះកម្លាំងនៃបញ្ញាដែលអាចប្រព្រឹត្តទៅឃើញរូបធម៌និងនាមធម៌ជាច្បាស់រហូតដល់ឃើញការកើតការរលត់នោះវាទៅតាមរយៈនៃការកាត់បន្ថយសកាយៈទិដ្ឋិតាំងតពីដំបូងបើមិនកាត់បន្ថយនៅសកាយៈទិដ្ឋិនឹងទេនោះបញ្ញាមិនមានកម្លាំងទៅបានឡើយព្រោះហេតុដូច្នេះការផ្ដើមសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌យ៉ាងត្រឹមត្រូវនេះឯងក៏រមែងកាត់បន្ថយនៅសកាយៈទិដ្ឋិគឺសេចក្តីសម្គាល់ខុសការប្រកាន់ខុសចំពោះរូបធម៌និងនាមធម៌ហ្នឹងថាជាសត្វបកុលទូខ្លួនហ្នឹងហើយរហូតដល់ទៅវិបស្សនាញាណចាស់ខ្លារហូតដល់ទៅថាបានសម្រេចនិព្វានបានត្រាស់ដឹងនៅព្រះនិព្វានរហូតដល់ទៅបច្ចវេខណញាណក្នុងការពិចារណានិព្វាននៅព្រះនិព្វាននោះគឺថាទោះជាយើងបានស្ដាប់ព្រះបរិយត្តិធម៌ក្តីយើងមិនបានស្ដាប់ក្តីនៅពេលដែលនិព្វានកើតឡើងនោះជាច្បាស់នៅព្រះនិព្វានរមែងមានបច្ចវេខណញាណគ្រប់រូបគ្រប់បុគ្គលទាំងអស់ដូច្នេះធម៌នេះគឺថាសូម្បីយើងមិនបានស្ដាប់ពីមុនមកក៏ដោយតែចំពោះបច្ចវេកណញ្ញាណគឺទូបញ្ញាដែលពិចារណានៅកិលេសដែលលះបានដោយអរិយមគ្គនិងកិលេសដែលមិនទាន់បានលះនោះយ៉ាងណានិងពិចារណានៅលោកុត្តរៈដែលជាមគ្គផលជាព្រះនិព្វាននោះរមែងមានគ្រប់ព្រះអរិយបុគ្គលទាំងអស់ប៉ុន្តែបើមិនបានសម្រេចចំពោះការចម្រើនបញ្ញាពិតពិតទេសំបីយើងបានស្ដាប់អំពីបច្ចវេខណញ្ញាណនេះមកយ៉ាងណាក៏គ្រាន់តែជាការដែលយើងបានស្ដាប់ឮចំពោះបញ្ញាញាណដែលព្រះអរិយបុគ្គលមានតែប៉ុណ្ណោះនឹងហើយមិនអាចលះបង់នៅកិលេសដែលជាគ្រឿងកង្វល់ដែលជាគ្រឿងជាប់ជំពាក់ប្រកាន់មមនៅក្នុងលោកនេះបានឡើយចឹងហើយបានជាការពិតគឺត្រូវតែមានការប្រព្រឹត្តបរិបត្តិការអប់រំការចម្រើនឲ្យបានត្រឹមត្រូវឲ្យបានពិតប្រកបចំពោះបញ្ញាដែលជាទួបញ្ញាពិតពិតកុំឲ្យមានការច្រឡំនៅក្នុងបញ្ញាថ្នាក់ស្ដាប់បញ្ញាថ្នាក់គិតនឹងអញ្ចឹងគឺយើងស្ដាប់យើងគិតបានរហូតដល់ទៅព្រះនិព្វានដល់បច្ចវេកណញ្ញាណក៏ដោយប៉ុន្តែយើងត្រូវស្មោះត្រង់នឹងខ្លួនឯងចំពោះបញ្ញាបរិបត្តិដែលត្រូវសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌តើសតិនឹងអាចដើម្បីនឹងរលឹកសិក្សារឿយរឿយហើយនៅចំពោះរូបធម៌ដែលជាលោករូបារម្មណ៍ជាលោកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនោះមកសត្វតិរមសំឡេងនឹងជាលោកក្នុងអរិយវិន័យពុំមានលោកអ្វីក្រៅអំពីរូបសំឡេងក្លិនរសផលថាពៈនិងធម្មារមនោះអានឹងតើការសិក្សាដោយសតិរលឹករឿយរឿយនឹងឯងបានចម្រើនទៅដោយការជាក់ច្បាស់ការចម្រើនទៅដោយការដឹងច្បាស់ហើយនៅព្រោះតាមពិតគ្រាន់តែបញ្ញាកម្រិតដំបូងនេះ
ក៏ធ្វើឲ្យពុទ្ធបរិស័ទនឹងឯងដូរសភាពអំពីការប្រព្រឹត្តបាបកម្មច្រើនច្រើននឹងឯងឲ្យមានការតិចចុះមកដែលធ្លាប់មានសេចក្តីកង្វល់ច្រើនច្រើននឹងឯងក៏កាត់បន្ថយឲ្យតិចចុះមកបុគ្គលដែលធ្លាប់ចិញ្ចឹមជីវិតខុសក្នុងមិច្ឆាជីវៈក៏រមែងបែរត្រឡប់មកជាការចិញ្ចឹមជីវិតសាធរផង់នឹងគ្រាន់តែអប់រំចម្រើនត្រឹមតែបញ្ញាដំបូងឃើញរូបធម៌និងនាមធម៌មិនចាំបាច់ដល់ទៅបញ្ញាឃើញការកើតការរលត់ដោយឧទយពយញ្ញាណឬដោយភង្គញ្ញាណទេនឹងអញ្ចឹងគឺថាឲ្យតែពិតត្រង់ចំពោះតួបញ្ញាដែលនឹងឃើញដោយបានសិក្សាដោយបានរលឹករឿយរឿយដែលធ្លាប់តែមានការប្រកាន់ដោយទិដ្ឋិតម្លើងមានអ្នកខ្លាំងខ្លាំងថាអញថាឯងយ៉ាងនេះជាងនោះពោពេញទៅដោយសេចក្តីកំណាញ់ការចរណែននោះឥឡូវបែរត្រឡប់ទៅជារោគសារៈខ្លឹមសារជាសត្វជាបកលជាតួខ្លួនក្នុងរូបធម៌នៃនាមធម៌មិនមាននឹងបញ្ញាដែលបានសិក្សាសង្កេតពិនិត្យជាក់ច្បាស់យ៉ាងនេះរមែងមានការកាត់បន្ថយនៅកិលេសយ៉ាងច្រើនក្នុងសន្តានតម្រង់ការចិញ្ចឹមជីវិតដល់ប្រពៃជាបាសកបាសិកាហើយរឿងនេះវាត្រូវដឹងច្បាស់ចំពោះបុគ្គលដែលជាអ្នកបានការសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌ផ្ដើមដោយការបរិបត្តិនៅស្ថិតដ្ឋានវិបស្សនាហ្នឹងអញ្ចឹងគឺការដែលសិក្សាសង្កេតពិនិត្យនេះឯងដែលមានឧបការៈជួយឲ្យពុទ្ធបរិស័ទដូចជាលោកអ្នកសួរអីហ្នឹងបានចែកចំពោះរូបធម៌ដីឡែកដីឡែកផ្សេងផ្សេងអំពីគ្នានាមធម៌តាមវាទាំង6ហ្នឹងដីឡែកផ្សេងផ្សេងអំពីគ្នានាមធម៌ដែលដីឡែកផ្សេងអំពីគ្នាតាមវាទាំង6ក៏មកអំពីអាស្រ័យការសិក្សាទៅលើអារម្មណ៍នឹងដែរព្រោះនាមធម៌ដែលដឹងនៅរូបជាអារម្មណ៍គឺមិនមែនជានាមធម៌ដែលដឹងសំឡេងជាអារម្មណ៍នឹងហើយក៏មិនមែនជានាមធម៌ដែលដឹងនៅអារម្មណ៍ដតៃក្រៅពីការដឹងរូបនឹងដែរអញ្ចឹងនាមធម៌ដែលដឹងសំឡេងនាមធម៌ដែលដឹងក្លិនយ៉ាងណាគឺសភាពនៃនាមធម៌ដែលប្រកបនឹងព្រោះអាស្រ័យធម្មជាតិដែលដឹងច្បាស់នៅអារម្មណ៍នោះឯងនឹងការដែលដឹងច្បាស់នៅអារម្មណ៍មិនមែនជារូបធម៌មិនមែនជាមហាភូតរូប4ប៉ុន្តែគឺជាធម្មជាតិម្យ៉ាងទៀតផ្សេងអំពីរូបជានាមធម៌មានការបង្អោនទៅក្នុងការដឹងនៅអារម្មណ៍និងការសិក្សាសង្កេតពិនិត្យក៏ឃើញបានថាការដែលដឹងនៅអារម្មណ៍ទាំងឡាយទាំងពួងអារម្មណ៍ឯណានេះមួយនោះគឺមានការកើតឡើងហើយនិងផ្លាស់ប្ដូរប្រែប្រួលនឹងផ្លាស់ប្ដូរប្រែប្រួលគឺមិនឋិតថេរទៀងទាត់ដោយការដឹកនៅអារម្មណ៍ដតៃត្រូវកើតមកជាថ្មីជាថ្មីការសិក្សាយ៉ាងនេះឯងបញ្ញានឹងត្រូវឃើញថាពុំមែនជាសត្វបកលទូខ្លួនរហូតដល់ទៅយើងមិនមានគេមិនមានទៅឃើញអ្វីៗដែលកើតឡើងនោះគឺមិនមែនខ្លួនយើងជាអ្នកធ្វើហើយអ្នកដតៃមិនមែនធ្វើឲ្យទេអ្វីដែលកើតឡើងនោះកាលណាបើមិនមានយើងជាអ្នកធ្វើមិនមានអ្នកដតៃធ្វើឲ្យរមែងកើតអំពីបច្ច័យនៃអ្វីនោះឯងនេះគឺជាបញ្ញាពិតៗដែលត្រូវឃើញចូលមកដល់បញ្ញាឃើញអ្វីៗដែលកើតឡើងព្រោះហេតុព្រោះបច្ច័យនោះក៏រឹងរឹតតែកាត់បន្ថយនៅកិលេសនិងសេចក្តីកង្វល់បានច្រើនថែមទៅទៀតហើយព្រោះជាទូបញ្ញាពិតៗមិនមែនគ្រាន់តែបញ្ញាប្រឌិតឬបញ្ញានិកិតឬក៏គ្រាន់តែបញ្ញាដែលពិចារណាតាមការដែលស្ដាប់មកនោះទេគឺជាបញ្ញាដែលចម្រើនឡើងឃើញ
រូបធម៌ក្តីនាមធម៌ក្តីដែលកើតមានជាប្រក្តីប្រចាំថ្ងៃនេះយ៉ាងណាគឺព្រោះអាស្រ័យហេតុព្រោះអាស្រ័យបច្ច័យព្រោះមានឧបនិស្សយបច្ច័យគឺគ្រប់រូបធម៌និងនាមធម៌ទាំងអស់ហ្នឹងនៅក្នុងសេចក្តីនេះកណាគុណម្ចាស់គឺមានឱកាសបានសិក្សាសង្កេតពិនិត្យគ្រប់គ្រាគ្រប់ពេលវេលាព្រោះថារូបធម៌និងនាមធម៌នេះមិនដំណាក់នឹងទៅសុំឬទៅខ្ចីអំពីអ្នកដតីឡើយហើយការដែលមានជីវិតកំពុងរស់នៅក៏សុទ្ធតែរូបធម៌និងនាមធម៌កំពុងប្រកាសគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ហ្នឹងការសិក្សាសង្កេតពិនិត្យរូបធម៌និងនាមធម៌រឿយរឿយហើយត្រូវអាស្រ័យបញ្ញាជួយឧបការៈដែលបញ្ញាជួយឧបការៈនឹងកើតមកពីការសន្ទនាកើតមកពីការស្ដាប់ព្រះធម៌និងកើតមកអំពីការបំពេញកុសលសពគ្រប់ប្រការទាំងអស់ធ្វើទានរក្សាសីលគោរពមាតាបិតាការចិញ្ចឹមជីវិតដោយប្រពៃកាត់បន្ថយនៅរបស់ឲ្យជាទីស្រឡាញ់ឲ្យតិចចុះមកហើយក៏មានការប្រព្រឹត្តទៅនៅក្នុងអាវាតនៃព្រះសម្មាសម្ពុទ្ធនឹងដោយសេចក្តីគោរពនឹងជាឧបការៈដើម្បីឲ្យមានការសិក្សាសង្កេតពិនិត្យនឹងឯងនឹងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដោយខ្ញុំកណ្ដាលខ្ញុំបាទបានលើកធម្មមិកសូត្រក្នុងសត្តនិបាតមកសម្ដែងក្នុងខ្សែអត្តម្សិលមិញនឹងគឺព្រះអង្គទ្រង់សម្ដែងពីការប្រព្រឹត្តបរិបត្តិរបស់បព្វជិតដើម្បីកំចាត់បង់នៅកិលេសហើយនឹងការប្រព្រឹត្តបរិបត្តិរបស់កិរិយវេសនឹងដែលប្រព្រឹត្តទៅដើម្បីសួស្ដីនោះយ៉ាងណាគឺសេចក្តីនៃប្រពុទ្ធដីកាមានការសម្ដែងសរុបក្នុងការប្រព្រឹត្តបរិបត្តិសូម្បីការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងវិន័យច្រើនយ៉ាងណាប៉ុន្តែព្រះអង្គទ្រង់សម្ដែងសង្ខេបនៅក្នុងព្រះធម៌ដែលបានសម្ដែងម្សិលមិញហ្នឹងគួរឲ្យយើងមានការសិក្សាពិចារណាសូម្បីគ្រាន់តែពាក្យថាបព្វជិតក៏បីអាស្រ័យនៅដោយអិរិយាបថឲ្យសមគួរក្នុងឋានៈនៃខ្លួនដែលជាបព្វជិតនោះក៏គួរតែយើងជ្រះថ្លានឹងប្រពុតដីកានឹងដែលព្រះអង្គទ្រង់សម្ដែងអិរិយាបថឲ្យសមរម្យគឺ